Sôm ăn nó mơ tên nè. បងប្អូនមិនតាន់បាន subscribe នៅ channel KK CCTV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ like ជួយ share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ